ចាប់អារម្មណ៍ទាំងអស់តែបើប៉ះមួយណាវាយមួយណា បងណាបាយមួយ ស្វាគមន៍ ស្វាគមន៍គីឡូជំរាបសួរបងជំរាបសួរបាទបងនឹងមានបានមើល poster របស់ស្ថានីយ៍ទូថោអត់ ឃើញ បងឃើញអី មានកម្មវិធីដូចជាធំធំពីរទៀតនៅខាងគេស្បិត អេហើយនិយាយស្បួតលេខធំទៀតណា បាទដូចខាង USA ខាងចិនអេខាងជប៉ុន USA និងជប៉ុន បាទ បងមិនបានមើលយើងនិយាយជប៉ុនសិនមើលកីឡាករដែលមកពីប្រទេសជប៉ុនបងគិតមិនដែរមើលទៅ ឃើញមកលើនេះល្អល្អមានមានទាំងតែងម៉ូទៀត តែមកទៀតជុំហើយអឺធ្វើគីឡូ60 60ចុះហ៎ អត់ទេ ហ៎ អត់កើតទេ អត់កើតទេតែថា65 65បាន 65បាន 4បាន បាទតែមកទៅមានមានបេក្ខភាពទទួលចាំកីឡាករមកប្រទេសជប៉ុនអត់ បាទចាំទូ ចាំទទួលមានបេក្ខភាពហ្នឹងដែរ ចាំមើលទៅអត់ដឹងថាមានអត់ទេឬក៏ខាង USA អត់ដឹងណាតែដឹងមានមួយ ដឹងមានមួយពីរកម្មវិធីហ្នឹងតែគេស្បឺតតែមួយទេ បាទ បាទហើយមើលទៅកីឡាករមកប្រទេសជប៉ុននេះគឺដូចជាប៉ុន្មានរូបបង ដូចជា5 5 បាទ បងចាប់អារម្មណ៍កីឡាករ ទី5 6រូបហ្នឹងហើយនិយាយរួមទៅចាប់អារម្មណ៍ទាំងអស់តែបើប៉ះមួយណាវាយមួយណា បងណាបាយមួយ ស្វាគមន៍ បាទគុំគីឡូអាចមកគេតម្លៃគីឡូទៅវាយ65អីទៅព្រោះយ បាទ បាទ បាទវាយ វាយទាំងអស់ហ្មង បាទតែបានហាត់ឲ្យពេញពេញ ថាពេញពេញចាំទទួលបងប្អូនដែលមកពីប្រទេសក្រៅហ៎ចាំទទួលនៅទឹកដីកម្ពុជាយើងបាទហើយទៅដឹងតែក្រៅក៏ថ្ងៃនោះ ដល់ក្រាក់ហើយនិយាយរួមទៅអឺណាគេមិនដឹងបើខ្ញុំដឹងតាបាញ់ដល់អស់គ្រាប់ អូយអរគុណបាទអរគុណច្រើនបងរងចាំថ្ងៃប្រពន្ធមកដល់ចិត្តដល់ហើយបាទអរគុណច្រើនបង